ដូរមើល បងប្អូនថ្ងៃនេះមានការចែកម្លែកមួយតាក់ទងជាមួយហ្វឺតច្បាប់ណាឡានបងប្អូនដែលឡានសាំងដែលប្រើប្រាស់យូរទៅមានបញ្ហាហុយពេលព្រលឹមណាពេលព្រលឹមឡើងមិនថាហុយតិចហុយច្រើនបងប្អូនឲ្យតែពេលហុយបងប្អូនតែតែចាប់អារម្មណ៍ថាម៉ាស៊ីនហ្នឹងមើលត្រូវហ៎ពីព្រោះឡានឲ្យតែហុយហើយស៊ីប្រេងម៉ាស៊ីនបងប្អូនតែតែគិតថាបញ្ហាកវ៉ាត់បញ្ហាម៉ាស៊ីនអីវាអត់ខុសទេតាមពិតអាការងារហុយហ្នឹងវាមានរឿងច្រើនប៉ុន្តែថ្ងៃនេះសូមមកចែកម្លែកតាក់ទងជាមួយនឹងហ្វឺតច្បាប់ពីព្រោះ ហ្វឺតច្បាប់នេះក៏ជាផ្នែកមួយដែលធ្វើឲ្យម៉ាស៊ីនហុយហើយស៊ីប្រេងម៉ាស៊ីនដែរអញ្ចឹងបងប្អូនមកមើលអឺទំហំហ្វឺតដែលថ្មីអាចាស់អានេះអាចាស់អានេះអាថ្មីអញ្ចឹងពេលដែលវាប្រើយូរឆ្នាំទៅវារីកវារីកទៅអញ្ចឹងអញ្ចឹងបងប្អូនសាកសម័យមើលវាអត់អាចផ្ចិតប្រេងបានល្អទេអញ្ចឹងវាធ្វើឲ្យប្រេងជ្រាបចូលទៅឆេះជាមួយនឹងក្បាលប៊ីស្តុងបាទអញ្ចឹងបានវាធ្វើឲ្យបញ្ហាបាត់ប្រេងអញ្ចឹងបើសិនជាបងប្អូនមានជួបអាការៈព្រលឹមឡើងឆេះហុយហើយបាត់ប្រេងឡានខ្លះបាត់សាហាវហ្មងត្រឹមមួយខែអីសឹងតែ2លីត្របាទអញ្ចឹងបងប្អូនកុំតាន់អាចគិតរឿងម៉ាស៊ីនបងប្អូនអាចយកមកដូរហ្វឺតច្បាប់បានពីព្រោះហ្វឺតច្បាប់ក៏ជាផ្នែកមួយដែលធ្វើឲ្យម៉ាស៊ីនស៊ីប្រេងដែរហើយនេះជាសកម្មភាពក្នុងការបដូរហ្វឺតច្បាប់គឺយើងអត់នៅដោះក្បាលកន្លះអីទេបាទគឺយើងដូរអញ្ចឹងគឺយើងមាន tool សម្រាប់បុកខ្យល់ចូលហើយជាងដូរផ្ទាល់ហ្មងហើយចំពោះការងារនេះវារៀងយូរបន្តិចដែរបងប្អូនណាបើសិនជាមានពេលមួយថ្ងៃអីមិនអាចធ្វើបានដោយសារការងារនេះវារៀងត្រូវពិបាកធ្វើបន្តិចដែរចំពោះ RX 300ណាតែបើចំពោះឆ្លាមចំពោះបន្លែនគឺអត់ពិបាកយូរម៉ាទេបាទបើចំពោះ RX 300រៀងពិបាកយូរបន្តិចដោយសារក្រោយពិបាកធ្វើបន្តិចអញ្ចឹងបើសិនជាបងប្អូនមានតម្រូវការក្នុងការដូរហ្វឺតច្បាប់អាចអញ្ជើញមកមកប្ដូរបានកុំទុកឲ្យស៊ីប្រេងសិនបងប្អូនបាទបាទ។